Hey, so today I'm going to talk to you about the new smartphone camera from Sony Xperia. Hey, so today I'm going to talk to you about the new smartphone camera មានដំណឹងថ្មីមួយដែលបានបញ្ជាក់ថា ពាក់ព័ន្ធជាមួយស្មាតហ្វូនកាមេរ៉ាផ្នែកប្រាំបីរបស់ ដែលវានឹងជួយច្រើនទៅលើការថតសេហ្វីនិងជំនួយលើផ្នែកផ្សេងៗញាក់មកមើលឡេនទាំង6គ្រាប់នៅផ្នែកខាងក្រោយនេះគឺមានទំហំ20មេហ្គាពិសែលកម្រិតអាពីឈើ 2.4 បូកនឹងទំហំ30មេហ្គាពិសែលកម្រិតអាពីឈើ 2.4 បូកនឹងទំហំ8មេហ្គាពិសែលកម្រិតអាពីឈើ 2.4 បូកនឹងទំហំ12មេហ្គាពិសែល កាមេរ៉ាពីឈើមួយជិះ2/5ពីចុច4បូកនឹងទំហំ0.5មេហ្គាពិសែលជា TOS កាមេរ៉ាសម្រាប់ទំហំទាំងអស់នេះត្រូវបានគេបញ្ជាក់ថាគុណភាពនៃកម្រិតការថតដែលទទួលបានទាំងការថតរូបភាពនិងការថតវីដេអូអាចធ្វើឲ្យគ្រប់គ្នាពេញចិត្តស្ដុកតែម្ដងសរុបមកវិញសម្រាប់ការបង្ហាញលើទំហំ ស្ថិតនៅក្នុងប្រភពក្រៅប្រើការប៉ុណ្ណោះប៉ុន្តែអ្នកទាំងអស់គ្នាអាចកំណត់ចំណាំទុកសិនមុននឹងវានឹងចេញផ្សាយជាផ្លូវការយ៉ាងណាបើសិនបើ អ្នកនិយមចូលចិត្តការថតរូបនិងវីដេអូពីស្មាតហ្វូនពិតជាមានចំនួនច្រើនពីមួយឆ្នាំទៅមួយឆ្នាំខ្ញុំសូមបញ្ចប់ការអានអត្ថបទមួយនេះសូមបងប្អូនជួយ Subscribe Channel របស់ខ្ញុំបាទសម្រាប់ព័ត៌មានបច្ចេកវិទ្យាថ្មីជានិច្ចសូមអរគុណ